អតីតសមាជិកក្លឹប AC Milan, Real Madrid និង Man City កីឡាកររ៉ូប៊ីញ៉ូត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល9ឆ្នាំពីបទរំលោភផ្លូវភេទដោយការប្រព្រឹត្តហិង្សាទៅលើឧបទ្ទវហេតុមួយកើតឡើងនៅក្នុងទីក្រុង Milan ប្រទេសអ៊ីតាលីកាលពីឆ្នាំ2013តុលាការក្នុងប្រទេសអ៊ីតាលីបានធ្វើការចោទប្រកាន់ទៅលើកីឡាករសញ្ជាតិប្រេស៊ីលរូបនេះរួមទាំងមនុស្សចំនួន5នាក់ផ្សេងទៀតពីបទប្រព្រឹត្តហិង្សានិងចាប់រំលោភនារីជនជាតិអាបានីវ័យ22ឆ្នាំម្នាក់រ៉ូប៊ីញ៉ូដែលបច្ចុប្បន្នប្រកបអាជីពបាល់ទាត់នៅប្រទេសកំណើតរបស់ខ្លួនពោគឺក្លឹបAtletico Mineiro បានធ្វើការបដិសេធចំពោះការចោទប្រកាន់របស់ប្រព័ន្ធផ្សព្វផ្សាយដោយរូបគេបាននិយាយការពីខ្លួនឯងពីការចោទប្រកាន់នេះថាខ្លួនពុំមានការចូលរួមក្នុងករណីខាងលើនេះទេគូបញ្ជាក់ផងដែរថាសមាជិកម្នាក់ក្នុងក្រុមដែលបានប្រព្រឹត្តហិង្សានិងរំលោភលើនារីនេះត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល9ឆ្នាំរួចមកហើយខណៈប៉ូលីសកំពុងស្វែងរកសមាជិកចំនួន4នាក់ផ្សេងទៀតរ៉ូប៊ីញ៉ូបានចាប់ផ្ដើមអាជីពរបស់ខ្លួននៅក្លឹបសាន់តូសបន្ទាប់មកបានចូលរួមជាមួយរៀលម៉ាឌ្រីដដែលជាកន្លែងដែលគេបានឈ្នះឡាលីហ្គាចំនួន2ដងមុនពេលចូលរួមជាមួយក្រុមមេសធីកាលពីឆ្នាំ2008ក្នុងតម្លៃខ្លួន325លានផោនដែលជាតម្លៃកីឡាករថ្លៃបំផុតក្នុងចក្រភពអង់គ្លេសក្នុងអំឡុងពេលនោះកម្មវិធីនេះឧបត្ថម្ភដោយ